Nick Puccio, welcome. ទៀតហើយមានឈ្មោះអីដែរកណាគឺជាតពួកកណាក្នុងនាមការដល់ព្រះអង្គព្រះអង្គនាំលោកគ្រូអនុជនសុខកោសលាបញ្ញាផលសាលាខ្ញុំកោសលាបញ្ញាខ្ញុំបណ្ដាឈ្មោះសុងសមាលីហើយពីមុនសិក្សានៅសាលាណាហើយដូចជាឃើញគូបាន2ដងហ្នឹងឯងវិញចំពោះចំណាប់អារម្មណ